ไม่ได้รับการบูรณะเลยแท้นี่คือจะประสาทตากระบายเด็กกำปงแต่เมียนวิเวียดจมูกหนึ่งไทยให้ไงนี้กบจูนมันแต่เนเปเด็กเข้มเติร์ตสนาในประสาทมวยนี้ยังเคยทำเมียนจำนวนในเนเตสิจอเตียงคางขมายก็จราเตียงคางไทยก็จราให้คางไทยติดซอดไทยนี่คือเคยทำเมียนเตียงกองกำลังเมียนเตียงไปจีจุนสามัญให้เมียนเตียงประซองผ่องได้ยังจราหมอกกันประสาทตากระบายสไลด์คือสมรสในประสาทมวยนี่คือสะอาดคลังเหมือนเดิมประสาทตากระบายเมียนติดตั้งสถานในจูปรุมดองไร้จูปรุมประตูกัมพูชีไทยขนมคุ้มโกกหมุนสรบบันเตียมเปิลไก่ดอกดอมเมนใจในเมียนจำง่ายประมาณประมาณ7 กิโลเมตรปีประสาทตะมอนทมในขนมวิดีโอมวยนี้ชมรมปกไม้มาบนออกเนี้ยตื่นตุสนาในประสาทตากระบายให้กระโดดจียังตัวเมื่อลำปีสถานเพียบในตีนุปองได้โดยยังมันดังให้ตาเลยนี่ยังกำลังแต่เมียนจุ่มรัวจุ่มมวยหนังไทยจังถ้าเป็นตานตั้งไอ้ยังไม่รีตุสนาวิดีโอถึงส่งจุ่มมือจุ่มบัตรโดยต่อลมหนาวบ่อยเยอะต่อกันประสาทตากระบายในตามเพลอคือจับใบตองงี้สู้โครงการทัวร์ตะนาวเหมือนเต้นยังไอทัวร์ตะนาวโดยลานโดยไอ้กับบานได้ยังเปเดี๋ยวยังทัวร์ตะนาวปีกลายเพลทมโจลในประสาทตากระบายคือเมียนประวัยไปจะประมาณ8 กิโลเตะอะไรนี่ยังมาดอเพลโจลประสาทตากระบายไอ้ประมาณปนประสาทตากระบายส้มสวากรมบันติดนี่เจอหนึ่งล้านเตอประสาทตากระบายอะไรนี่คือยังบานมาดอในประสาทได้กระบงแต่เมียนวิเวียนจมูกหนึ่งข้างไทยปันได้กลุ่มนอนบ่อยยืนในยืนจังหวัดสายกันเลยนี่คือบานพวกไม้บางปนออกนี้บานเคยยังปีประสาทดอกไฟปลาบ่อยยืนคือประสาทตากระบายปันได้บ่งเอาไว้เด็กกูไอ้ก็สมควรให้กูไอ้สังเกตครั้งคือไอ้เก๋เจ้าพวกไม้บางปนไม่ได้เตอการเด็กน้องเมาไปลึกมุนนะคืนทาจุ่มนุ่นพวกไม้บางปนมาเล่นจีเจมันตาแล้วนี่จะต้องเมาคืนจุ่มนุ่นพวกไม้บางปนจราเหมือนเต้นตอนนี้เพลี้ยคือเมียนกองกำลังบองกองกำลังกดเมามาตัวสมาคมอย่างเกาะกระดานต่างๆจะได้กับเมียนปกครองปองไปจ้ะเมียนปองไปจ้ะในมุนเมาก็จะได้มาเล่นจะได้ไหมเนี่ยบ้างไหมบ่ามันเต้นต้องเอาไว้เด็กคิดถ่ายเจ๊บอกยังคิดทั้งไปเชียร์ซาเมียนวิเวียนเจ๊ไปจีเมียนพวกไม้บางปนมันเซยจีเมาเต้ไปโลถ่ายกดคลายเจ๊ช่วยจะได้ยังเต้มันได้กับเป็นจะได้เนื้อไปเดี๋ยวยืมมาเอาตัวเวียวาวแต่อู้พวกไม้บางปนยืมก่อนช่วยมาเลยชามันเต้นี่คือยังเนื้อแต่ข้างกราวเต้เนื้อข้างกราวเนื้อเชิงนะยังเยอะแต่มันลังตะเลยเต้จังติดยังหนึ่งลังตัวมือประสาทต่างๆต่อเลยต่อพวกไม้บางปนตัวมือประสาทต่างๆตัวมือประสาทติ๊กปูนะมีกองกำลังจูนยังต่างๆนะตักจังต่างบางปนออกอะไรมาจังกองนั้นนังจูนพวกยมเต๋อบ่าแต่เราจะจำมุนได้เนาะการจะได้ที่บ้านออกเกินนะบ่พวกไม้บางปนเอาไว้เด็กเข้มจังบ้านคือลือเปะมามัดเลยบองกองกำลังก่อนจีมันจังไทยยังเมายังบ้านจูบสับสายไอ้บ้านพวกไม้บางปนยังบ้านเคยต่อบ้านจังยังดาวประสาทยังไงเมนเทนเตอร์จุดนั้นไอ้เจ้าก็ต้องใช้บ่าโอ้ยพวกไม้บางปนนี่ประสาทโดนตาเยอะบ้านเด็กสาบตรงนี้ประสาทตากระบายบ่าโอ้ยเป็นตาเมียมเจอจนมายังมาจ้าเหมือนเดิมบ่าเดี๋ยวจะนึกขนมประสาทยังเนี่ยแล้วเมียนเนี่ยมาประจำการจ้าไว้ยังบอกธรรมดานะยังไงจมจะอู้กระจึกบ่านี่คือยังบ่าเคยชุดปลาร้าเหมือนนั่งบองกองกำลังคางở Campuchia chứ ngày bongชุดmãคือบองmàu bị khangประเทศkhông đóนั่นเลยthì màuนี้đình men miền Tây bạn như bong bị khang ở bát bong khang bát bong อันนี้คือเชียร์จากได้จุ่มมือหนึ่งบานตอนนั้นอะไรด้วยนะอันนี้ยังไอทอดตัวเตอร์บานหมดเนาะมาพวกไม้ปนจังบองไม่ได้อารมณ์นุบตัวตะคืนประสาทโกวัดประสาทใบย้อนประสาทตะปรุ้มเราไปมาเคยประสาทนี่เรากระดาษเปรี้ยเราไม่ได้บอกสะอาดให้ก่อนเรามุ้ยพลายเหมือนกันกับเป็นเอาไว้ได้กลุ่มนอนบอกย้อมเหมือนแต่ในวิจารณ์ตีมุ้ยโดยสารแต่ไม่ยึดมันเตากับแรงประสาทขนาดไหมเนาะประสาทขนาดก็จะเลิกตีมุ้ยได้ให้ยังกิดทาเตากับแรงประสาทขนาดนั้นคือกินทางโลวิประสาทลอยจังนะแต่ก็สกุยได้เราไปยังเติมประสาทขนาดแบบออลีเลยนี่บัดออลีไงบ่าเราไปยังมอประสาทตากระเบยว้าวบ่าตากระเบยสะอาดนะพวกมันยังนี่ให้พวกมันพวกนาจีสำรับในประสาทตากระเบยให้เยอะเคยทำเมียนยังบองโอนจุนจีขมายหายหนึ่งมันขมายมาเล่นในตีนี้ต่างๆนี่ได้นี่อันนี้ก็ยังอาโจบ้านได้ยังอาโจบ้านมายังโจตะขังขนมจมูกเนี่ยพวกมันพวกทวายกลุ่มนี่ตักโจตักบังโจตักโจพวกไม้บางปน
បាទឡើយយើងចូលទៅខាងក្នុង មកពុកម៉ែបងប្អូនមកជួយមកខាងក្នុងជាមួយខ្ញុំបាទមើលទស្សនវិជ្ជាមកខាងក្នុងយ៉ាងម៉េចអីចឹងណា នេះគឺប្រាសាទតាកបីរបស់យើងគឺថាដុំថ្មមកអត់សូវមានចម្លាក់អីច្រើនទេគឺដុំដុលទាំងដុលមកហើយនៅកណ្ដាលនេះគឺមានកន្លែងបូជាទេវមួយតែចឹងណាដែលគាត់ដែលអូ ទូតារបស់យើងបានបន្សល់ទុកឲ្យ ចឹងស្អាតណាស់ពុកម៉ែបងប្អូនបាទ ទាំងខាងគេក៏មិនលេងខាងយើងក៏មិនលេងបាទតោះយើងជប់គាត់ថតរូបសិន តោះអត់អី តោះណាគាត់ថតរូបមួយសិនអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចអញ្ជើញមកលេងនៅប្រាសាទតាកបីយើងឲ្យបានច្រើន អញ្ចឹងបងអ្វីដែលបងសង្កេតឃើញទី1ចង់ឲ្យបងបង្ហាញអំពីអារម្មណ៍មួយនៅពេលដែលយើងឃើញប្រាសាទដ៏ល្អឯកមួយនេះអីចឹងណា បាទបាទ បាទសូមយោបល់ សូមយោបល់វិញ បាទតោះ ចាបាទពុកម៉ែបងប្អូនតែទៅជាមួយនឹងប្រាសាទតាកបីរបស់យើងនេះគឺស្ថិតនៅលើខ្នងភ្នំដងរែកហើយក៏ស្របជួរគ្នាជាមួយនឹងប្រាសាទតមន ធំសតមនតូច បាទតូចធំដែរ បាទ ហ្នឹងហើយអារម្មណ៍របស់ដោយសារតែខ្ញុំមកទីនេះគឺលើកទី2ហើយប៉ុន្តែអារម្មណ៍របស់ខ្ញុំនៅតែគេហៅថាចូលមកដល់នេះភ្លាមគឺមានអារម្មណ៍ទី1គឺហាក់ដូចជាមានអារម្មណ៍ថាយើងមិននឹកស្មាននៅកណ្ដាលព្រៃភ្នំឯណោះ បាទបាទ នៅកណ្ដាលព្រៃមិនមែនតែគឺកណ្ដាលព្រៃដូចពុកម៉ែបងប្អូនកាមេរ៉ាជួបវល់លើមើលព្រៃតាមព្រៃគេលោកពុកម៉ែបងប្អូនថាខ្ញុំចេះតែនិយាយ បាទ គឺថានៅកណ្ដាលព្រៃហើយនៅលើខ្នងភ្នំបែរទៅជាដូនតារបស់យើងបានធ្វើសាងប្រាសាទមកនៅទីនេះ បាទបាទ នេះជាមួយផ្នែកមួយនឹងទី2ប្រាសាទទាំងអស់ហ្នឹងគឺថាថ្មទាំងដុលតែម្ដងហើយថ្មនេះបើយើងនិយាយពីរបៀបនៃការធ្វើគឺអត់សូវជាមានគេហៅថាប្រណិតភាពដោយប្រាសាទយើងនៅខាងបាយ័ននៅខាងអង្គរវត្តនៅខាងអីនោះទេមានន័យថាដោយសារតែទីនេះគឺយើងធ្វើដូចលក្ខណៈថាស្ដេចរបស់យើងយាងមកកាត់ផ្លូវនេះគឺធ្វើសម្រាប់ជាសាលាសំណាក់ផងហើយក៏ជាកន្លែងសម្រាប់ថ្វាយបូជាដល់អាទិទេពដល់អីជាដើមដែលទ្រង់គោរពបូជានៅកាលពីជំនាន់នោះផងអញ្ចឹងប៉ុន្តែ ប៉ុន្តែនៅក្នុងវីដេអូនេះមែនតើទៅគឺយើងចង់បង្ហាញអំពីសម្រស់ ដោយសារតែជាក់ស្ដែងគឺសម្រស់នៃប្រាសាទមួយនេះគឺស្អាតខ្លាំងមែនទែនអញ្ចឹងមើលទៅគឺអត់មានបាក់បែកទៅណាទេវាសល់ភាពមកមើលច្បាស់ស្អាតមែនទែនអញ្ចឹងណាយើងដើរមកជុំប្រាសាទតិចទៀតទៅ បាទតោះយើងដើរជុំប្រាសាទតិចអ្វីដែលយើងចង់បង្ហាញហ្នឹងគឺទស្សនវិជ្ជាទូទៅណោះ ហើយដោយសារខែនេះយើងមកខែភាសាយើងឃើញតែស្លាយដុសមកគឺថា បាទ បៃតងតោះតែម្ដងបងនេះរោងអីបងរោងទៀតទាំងសងខាងទាំងសងខាងអាចមកសម្រាប់នៅនឹងបាន អញ្ចឹង រោងនេះយ៉ាងដែរណា អញ្ចឹងអូបងអានេះបាននេះតើទាំងខាងថៃទាំងខាងខ្មែរយើងអាចមកសម្រាប់នៅកន្លែងនេះអូបាទ យើងចង្ងាយណាពីបន្ទាត់ព្រំដែននេះបងនេះ បាទព្រោះយើងអត់ទាន់ឯកភាពនៅលើខ្សែបន្ទាត់ អញ្ចឹងកន្លែងនេះបានន័យថាទាំងខាងយើងទាំងខាងថៃគេមកលេងដូចគ្នា ឃើញពួកគាត់ខាងថៃគាត់ឡើងពីនោះមកណោះឡើងត្រង់មកបណ្ដោយណា តែពេលចាំពួកគាត់ដូចនិយាយខ្មែរសរិនមែនបង មកពីច្រើនពួកគាត់មកពីសរិននៅបរិយា ពីសរិនបរិយាបាទ ពីមុនដែលខ្ញុំមកលើកមុនឃើញតែកងកម្លាំងនៅលើនេះមានតែ2នាក់អីមែនទេបង បាទឥឡូវក៏នៅតែ2នាក់ដូច អូ តែថ្ងៃនេះដូចច្រើនដល់ប្រជាជនយើងគាត់មកអញ្ចឹងទៅយើងមានអូមក បាទហើយខាងបើទីហ៊ាននោះខាងថៃគឺមិនដែរ បាទជិតខ្មែរខាងថៃអូខេអញ្ចឹងគេក៏នៅនេះយើងក៏នៅនេះគេ2នាក់យើង2នាក់មែនថាដល់ពេលយើងមកមើលជាក់ស្ដែងបើថានៅប្រាសាទតាកបីនេះគឺទាំងខាងគេទាំងខាងយើងគឺមកលេងប្រងព្រាត មានខ្មែរយើងមកលេងច្រើនទេក្នុងរយៈពេលនេះបង មករយៈពេលនេះមានប្រជាជនខ្មែរយើងគាត់មកទស្សនាច្រើនគាត់នាំយកអំណោយនិងគ្រឿងបរិភោគធម្មតានិងថវិកាខ្លះជូនដល់កងទ័ពយើងនៅជួរមុខនេះ ហើយជួសមុខឲ្យបងកងកម្លាំងក៏សូមអរគុណពុកម៉ែបងប្អូនក៏ដូចជាសប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភជាស្បៀងជាគ្រប់បែបយ៉ាងឲ្យអញ្ចឹងណាហ្នឹងហើយគឺពិតជាអរគុណមែនទែនអញ្ចឹងថាយើងមានជួសមុខជួសក្រោយយើងជួយគ្នាទៅវិញទៅមកក្នុងគ្រាកំពុងតែជួបបញ្ហាមួយនេះណា មករយៈនៅពេលដែលមានចំនួនអញ្ចឹងខាងថៃឬខាងខ្មែរដែលតាមសង្កេតមើលអ្នកណាមកលេងច្រើនជាងមក ខាងប្រជាជនខ្មែរយើង ខាងខ្មែរមកលេងច្រើនជាង ប្រជាជនខ្មែរយើងគាត់មកច្រើនគាត់មកជួយគ្រប់គ្រងនិងលើកទឹកចិត្តកងកម្លាំងរបស់យើងដែលនៅឈរជើង
នៅតាមបន្តព្រំដែនដែលកំពុងតែជួបបញ្ហាមានបញ្ហាជាមួយនឹងប្រទេសជិតខាងយើង សុំសួរបងអារម្មណ៍មិនដែរនៅពេលដែលឃើញប្រជាជនខ្មែរយើងមកលេងប្រាសាទច្រើនចឹងអារម្មណ៍មិនដែរ បើនិយាយទៅថាមានអារម្មណ៍ថារំភើបនិងត្រេកអរដែលបានពួកគាត់មកទស្សនានិងជួយលើកទឹកចិត្តដល់កងកម្លាំងយើងនៅជួរមុខនេះ ធៀបជាមួយនឹងឆ្នាំទុំមិញហ្នឹងណាបងឃើញប្រជាជនខ្មែរយើងមកច្រើនទេបង ធៀបនឹងឆ្នាំតែមិញហ្នឹងហើយនឹងឆ្នាំនេះបើនិយាយទៅវាខុសគ្នាពាក់កណ្ដាល 50% ចឹងឆ្នាំនេះមកច្រើនជាងឬក៏ឆ្នាំទុំមិញ ឆ្នាំនេះមកច្រើនជាង អាចដោយសារតែមានរឿងអញ្ចឹងទៅល្បីតគ្នាធ្វើឲ្យពួកគាត់ចង់ឃើញឲ្យចង់ស្គាល់ទាំងប្រាសាទតាកបីអីយ៉ាងម៉េចអញ្ចឹងណាបង បាទបង បងភាគច្រើនអ្នកដែលមកនេះដូចដែលខ្ញុំឃើញភាគច្រើនសិតអ៊ំចាស់បងដែលតែយុវវ័យមានមកដែរអត់បង មកពួកគាត់មកដែរប៉ុន្តែគាត់មកតិចគាត់មកតែ 20% នៃមនុស្សចាស់80 ជាងមានថាចាស់ច្រើនជាង ចឹងអត់ខាត់បងយូគាត់យើង បាទអរគុណបងជួយធ្វើការបងចាស់អរគុណច្រើនណាស់បងអរគុណ ពុកម៉ែបងប្អូនអញ្ចឹងបានន័យនិយាយសរុបសេចក្តីមកបានន័យថានៅកន្លែងនេះមិនមែនមានត្រឹមតែខ្មែរយើងទេខាងថៃក៏គាត់មកលេងនៅប្រាសាទតាកបីហ្នឹងខាងខ្មែរក៏មកលេងដែរប៉ុន្តែសរុបជារួមបានន័យថាភាគច្រើនគឺខាងខ្មែរយើងមកលេងច្រើននៅប្រាសាទតាកបីមួយនេះហើយកន្លែងនេះគឺនេះកន្លែងដែលពួកគាត់មកអង្គុយជុំគ្នា បាទ បានន័យថាទាំងខាងខ្មែរយើងក៏គាត់មកទាំងខាងថៃក៏គាត់មកអង្គុយរួមកន្លែងដែរអញ្ចឹងណាហើយយើងចេញមកពីខាងនោះហើយដល់ពេលខាងថៃនោះគឺគាត់មានផ្លូវមកខាងនោះ បាទ អញ្ចឹងបែរថាមកលេងកន្លែងនេះរួមគ្នាអញ្ចឹងបងប្អូនបាទ តោះយើងតោះ មក អញ្ចឹងបើយើងធៀបជាមួយនឹងសភាពប្រាសាទតាកបីជាមួយនឹងប្រាសាទខ្នាប្រាសាទតាកបីគឺយើងគឺនៅភាពស្អាតច្រើន និយាយទៅគឺ perfect មកពុកម៉ែបងប្អូនស្អាតខ្លាំងមែនទែន 90% ល្អ បាទ 90%ល្អហើយព្រោះជើងក្រោយនេះមិនអីទេគឺប៉ុណ្ណេះតែ 10% នៃការខូចខាតយក ពុកម៉ែបងប្អូនហើយនិយាយថាអាចនិយាយបានអាបត្តិថាអញ្ចេះក្នុងមួយជីវិតយ៉ាងហោចណាស់ក៏យើងគួរតែមកលេងម្ដង ហ្នឹងហើយ ក្នុងមួយជីវិតពីព្រោះយើងគិតថាជាកន្លែងមួយដែលល្អបំផុតអញ្ចឹងកុំឲ្យថាយើងគន់តែលឺតគ្នាថាប្រាសាទតាកបីប៉ុន្តែយើងក៏ដែរបានមកផ្ទាល់ជាពិសេសគឺថាយើងឃើញតាមវីដេអូចង់ឲ្យយើងមកយ៉ាងកំសីណាគឺយើងបានឃើញម្ដង ដូចបងប្អូននៅខាងលងវែងដែលយើងសួរផ្លូវគាត់តែមកផងហ្នឹង ហ្នឹងហើយ នេះទៅយើងអញ្ចឹងណា ហ្នឹងហើយបាន អញ្ចឹងហើយកុំនេះអីពុកម៉ែបងប្អូនមកលេងទាំងអស់គ្នាបានច្រើនមក អូខេតោះបងប្អូន បាទយើងលេងមកលេងឲ្យបានច្រើនហើយណាមួយផ្លូវមធ្យោបាយធ្វើដំណើរអីផ្សេងហ្នឹងគឺថាពិតជាមានភាពងាយស្រួលមែនតើយើងលំបាកទេផ្លូវមកហ្នឹងគឺថាចាក់បេតុងចាក់កស៊ូចាក់អីមកស្អាតខ្លាំងណាអញ្ចឹងយើងអាចមកលេងបានទាំងអស់គ្នា បាទអញ្ចឹងអត់មានអីច្រើនទេសម្រាប់វីដេអូមួយនេះបងប្អូនដោយខ្ញុំបានបង្ហាញទូទៅពីទស្សនវិជ្ជាទាំងស្រុងនៃប្រាសាទតាកបីហើយក៏ដូចជាមធ្យោបាយនៅក្នុងការធ្វើដំណើរបើសិនជាពុកម៉ែបងប្អូនមានយោបល់អ្វីបន្ថែមនៅពីក្រោមវីដេអូមួយនេះក៏អាចធ្វើការ comment បាននៅវីដេអូបន្ទាប់យើងនឹងទៅលេងប្រាសាទតាម៉ុនអញ្ចឹងអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនានៅក្នុងវីដេអូមួយនេះចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយគណៈពេលនេះខ្ញុំបាទរៀនដេលីហើយនឹងសង្គមសូមគោរពជម្រាបលា